សម្រាប់ព័ត៌មានដាច់ដោយឡែកយើងទៅមើលពីការលើកឡើងរបស់ប្រជាពលរដ្ឋដែលបានទៅទស្សនកិច្ចនៅខេត្តតំបន់ព្រំដែនភូមិភាគឦសានពួកគាត់បានបង្ហាញពីអារម្មណ៍រីករាយដែលបានទៅដល់ទីតាំងដែលពួកគាត់មិនធ្លាប់បានទៅពីមុនមកជុំវិញដំណើរទស្សនកិច្ចដែលប្រជាពលរដ្ឋអាចចុះឈ្មោះបានរៀងរាល់ថ្ងៃចុងសប្តាហ៍ទៅកំសាន្តនិងទស្សនាដោយផ្ទាល់នៅបង្គោលព្រំដែននៅខេត្តភាគឦសាននោះគឺបន្តធ្វើជាបន្តបន្ទាប់រហូតដល់ចុងសប្តាហ៍កន្លងទៅនេះក៏មានប្រជាពលរដ្ឋរាប់រយនាក់ដែលបានចុះទៅទស្សនកិច្ចតាមរយៈកញ្ចប់ទស្សនកិច្ចរបស់រាជរដ្ឋាភិបាលដែលក្នុងនោះគឺក្រសួងព័ត៌មានជាអ្នកសម្របសម្រួលផងដែរហើយតាមរយៈកិច្ចសម្ភាសជាមួយនឹងក្រុមការងារដែលបានសម្របសម្រួលជូនដល់ប្រជាពលរដ្ឋមកពីគ្រប់ទិសទីទៅកំសាន្តនៅតំបន់ភូមិភាគឦសានដែលឥតគិតថ្លៃនៅរៀងរាល់ចុងសប្តាហ៍នេះពួកគាត់បានលើកឡើងថាសប្បាយចិត្តនៅពេលដែលបានឃើញផ្ទាល់ភ្នែកចំពោះការអភិវឌ្ឍនៅតាមខេត្តនានានៅភូមិភាគឦសានរួមទាំងបានឃើញពីបង្គោលព្រំដែនដោយផ្ទាល់ហើយក៏បានដឹងពីការបញ្យលនិងយល់ច្បាស់ពីការបញ្យលពីការបោះបង្គោលព្រំដែនគោលដៅនីមួយៗជាមួយនឹងប្រទេសជិតខាងគឺប្រទេសវៀតណាមសូមទេសនាពីការលើកឡើងរបស់ប្រជាពលរដ្ឋបានឃើញបង្គោលព្រំដែនហើយយើងបានឃើញការរីកចម្រើនតាមបណ្ដោយទៅតាមជាដែនហ្នឹងយើងមានឃើញមានផ្លូវខ្វាត់ខ្វែងហើយយើងបានឃើញនៅរឿងរ៉ាវច្រើនដែលមិនដូចពាក្យឃោសនារបស់ជនអតិមួយចំនួនដែលបំភ្លើសកន្លែងគុកផលបបប្រាស់ជាប្រវត្តិតែកំពុងតែអត់ដឹងបាទដល់ពេលយើងបានដឹងច្បាស់បានដឹងថាវាមិនមែនដូចជាការពិតដែលគេនិយាយថាពពកព្រំដែនខិតបានទេវាមិនអាចទេពពកព្រំដែនមិននៅតែព្រំដែនអញ្ចឹងមិនអាចមានណាគេអាចឃើញហើយអធិបតេយ្យភាពបបប្រទេសយើងនៅតែជាប្រទេសយើងអញ្ចឹងមិនអាចមានអ្នកណាមកដូចជាតាមរបស់សម័យទៅចូលដល់កងពោះបានថាមិនចង់បានដីគេ1មីលីម៉ែត្រក៏មិនយកដីគេ1មីលីម៉ែត្រដែរអញ្ចឹងមានថាយើងបកគោផងដែរគឺយើងបានសាងសង់ច្រើនហើយមានទាំងបកគោតូចតូចទៀតអញ្ចឹងមើលទៅគឺល្អណាស់ហើយខ្ញុំមកនេះជាជាមួយប្រពន្ធហើយជាមួយកូនតូចដើម្បីចង់ដឹងចង់ឃើញថាតើដូចពាក្យពិតដែលគេថានិយាយមែនអត់តែក៏ពិតទៅដល់មកគឺអត់មានដូចការពិតដែលគេនិយាយថាបំភ្លៃបំភ្លើសកុហកពូតផទេគឺពិតជាឃើញចាក់ដៃហើយថាទីរដ្ឋបាលបានខំប្រឹងប្រែងកសាងសម្បត្តិផចានចានដូចជាផ្លូវថ្នល់ដើម្បីឲ្យប្រទេសយើងមានការរីកចម្រើនឬទៅតាមគេនិយាយអញ្ចឹងណាប៉ុន្តែឥឡូវនិយាយថាអូវៀតណាមចូលមកដីយើងអីប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងណាហើយមើលទៅតាម Facebook អីចឹងទៅដល់ពេលឥឡូវយើងមកផ្ទាល់យើងមើលឃើញប្រព័ន្ធព្រំដែនរបស់យើងផ្ទាល់នៅក្នុងទឹកដីរបស់យើងដដែលតែរដ្ឋាភិបាលគាត់បានខិតខំកសាងធ្វើប្រគល់ព្រំដែនតាមព្រំដែនដើម្បីកុំឲ្យមានវិទីដូចជាដាំកូនឆ្នោតដើម្បីធ្វើជាព្រំជាដើមចឹងណាហ្នឹងហើយដល់ពេលអញ្ចឹងមានអារម្មណ៍ថាដូចកលាក្នុងចិត្តថារដ្ឋាភិបាលរបស់យើងហ្នឹងពិតជាខិតខំតស៊ូដើម្បីខែរក្សាទឹកដីប្រទេសកម្ពុជាយើងនឹងដូចជាខាងព្រំដែនប្រទេសកម្ពុជាយើងកុំឲ្យមាននៅលេវិថាការរំកិលចូលណារព្រំដែនយើងរឹងមាំនិងមានលេខគាត់ត្រឹមត្រូវហើយមានផ្លូវសម្រាប់ប្រជាជនជីកកាត់ហ្នឹងគឺបើគាត់ចង់រំកិលក៏ពិបាកដែរព្រោះមានផ្លូវហើយមានផ្លូវទឹកមួយទៀត
នៅថ្ងៃមុខខ្ញុំសង្ឃឹមថាបងប្អូនខ្មែរឈប់យល់ច្រឡំទៀតព្រោះអីប្រជាជនយើងពាក្យច្រើនគឺមើលតាម Facebook ទៅឃើញថាគេផុសថាចេះថាចុះយើងអត់បានមកមើលផ្ទាល់យើងចេះតែគ្មានការយល់ច្រឡំដូចជាខ្ញុំពីមុនជាដើមដល់ពេលឥឡូវខ្ញុំបានដឹងចុះមកផ្ទាល់អញ្ចឹងយើងដឹងច្បាស់អញ្ចឹងទៅយើងក៏ឈប់ភ័យទៀតដែរហើយសូមជម្រាបដល់បងប្អូនប្រជាជនខ្មែរទាំងអស់ហ្នឹងឈប់មានការយល់ច្រឡំនៅរដ្ឋាភិបាលយើងក៏ទៅទៀតហ្នឹងណាចាខ្ញុំសូមអរគុណដល់រាជរដ្ឋាភិបាលជាពិសេសសម្ដេចថាប្តីហ៊ុនម៉ាណែតដែលបានរៀបចំគម្រោងចុះមកទស្សនកិច្ចនៅតំបន់ព្រំដែននៅកម្ពុជាវៀតណាមហ្នឹងពីមុនមកខ្ញុំអត់ធ្លាប់មកទេទើបតែមានគម្រោងហ្នឹងរៀបចំដើមខ្ញុំបានចុះឈ្មោះមកអញ្ចឹងណាហើយបានមកមើលផ្ទាល់ព្រំដែនបកគោព្រំដែននេះយើងនឹងផ្ទាល់រាជរដ្ឋាភិបាលកម្ពុជាបានប្រកាសដាក់ចេញគោលការណ៍រៀបចំកម្មវិធីដំណើរកំសាន្តជូនដល់ពលរដ្ឋនិងយុវជនទៅកាន់ខេត្តក្រចេះស្ទឹងត្រែងមណ្ឌលគិរីនិងរតនគិរីដែលឥតគិតថ្លៃជារៀងរាល់ចុងសប្តាហ៍ដែលបានចាប់ផ្ដើមពីដើមខែកញ្ញាដល់ខែធ្នូឆ្នាំ2024ដើម្បីឲ្យពួកគេបានឃើញនូវទិដ្ឋភាពការអភិវឌ្ឍក៏ដូចជាការអភិវឌ្ឍរបស់ជីវភាពរបស់ប្រជាពលរដ្ឋជាក់ស្ដែងនៅតាមបណ្ដោយព្រំដែនកម្ពុជាឡាវនិងវៀតណាមតាមការរៀបចំដំណើរកំសាន្តនេះមានបំណងលុបបំបាត់មន្ទិលសង្ស័យរបស់ប្រជាពលរដ្ឋមកលើរាជរដ្ឋាភិបាលដែលកន្លងមកគេតែងតែមានមន្ទិលនិងចាត់ប្រកាន់ពាក់ព័ន្ធទៅនឹងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLVDTA ដែលពួកគេបានសម្ដែងនៅការព្រួយបារម្ភខ្លាចបាត់ទឹកដីទៅប្រទេសវៀតណាមប៉ុន្តែរាជរដ្ឋាភិបាលបានអះអាងថាកិច្ចសហប្រតិបត្តិការនេះជាឧត្តមប្រយោជន៍ជាតិជាពិសេសគឺនាំមកនៅវិបលភាពក្នុងខេត្តជាប់ព្រំដែនប្រទេសទាំង3យ៉ាងណាក៏ដោយនោះរាជរដ្ឋាភិបាលក៏បានបញ្ចប់នៅកិច្ចសហប្រតិបត្តិការតំបន់អភិត្រីកោណអភិវឌ្ឍរវាងកម្ពុជាឡាវនិងវៀតណាមជាផ្លូវការហើយដោយការបញ្ចប់នៅកិច្ចសហប្រតិបត្តិការនេះក៏ប្រៀបបាននឹងការដកដាវនិងដកគ្រាប់កំភ្លើងពីក្រមប្រឆាំងនៅក្រៅប្រទេសដែលបានយកបញ្ហានេះមកចាក់ប្រជាពលរដ្ឋឲ្យមានការបារម្ភពីបញ្ហាបាត់បង់ទឹកដីប៉ុន្តែនៅពេលដែលប្រជាពលរដ្ឋបានចូលរួមតាមរយៈដំណើរទស្សនកិច្ចនេះបានទៅមើលដោយផ្ទាល់ជាក់ស្ដែងប្រជាពលរដ្ឋមិនជឿឡើយលើការបំផុសបំផុលព័ត៌មានមិនពិតរបស់ជនអកតេមួយក្តាប់តូចដែលព្យាយាមយកបញ្ហាព្រំដែនមកបង្កជាភាពចលាចលធ្វើឲ្យប៉ះពាល់ដល់ការរស់នៅឬក៏ការអភិវឌ្ឍរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ភូមិភាគឦសានឬក៏និយាយជារួមសម្រាប់ប្រទេសកម្ពុជា។